បាទទស្សនជនជាទីគោរពបាទលោកអ្នកកំពុងតែទស្សនា MS Sports បាទនៅក្នុងកម្មវិធីកីឡាលើកនេះបាទនៅក្នុងវគ្គចុងក្រោយខ្ញុំបាទសូមសង្ហាបខ្លីៗអំពីរឿងរ៉ាវកីឡាអន្តរជាតិបាទឥឡូវនេះយើងផ្ដើមរឿងរ៉ាវកីឡាអន្តរជាតិរបស់យើងពាក់ព័ន្ធទៅនឹង Cristiano Ronaldo បាទមួយរយៈចុងក្រោយនេះមានចម្ការបារម្ភច្រើនថា Ronaldo ចង់ចេញពីអ៊ីតាលីវិញបាទចង់ចាក់ចេញពី Juventus បាទហើយសារព័ត៌មានជាច្រើនបានលើកឡើងពីរឿងនេះហើយសារព័ត៌មានខ្លះក៏ថាអាចត្រឡប់ទៅ Real Madrid វិញឬក៏អាចជា Man U ខណៈដែល Paris Saint-Germain ក៏ជាគោលដៅមួយត្រូវបានលើកឡើងភ្ជាប់ជាមួយនឹង Ronaldo ដែរក៏ប៉ុន្តែឥឡូវនេះច្បាស់ហើយបាទនាយកកីឡាបាទ Sporting Director របស់ក្លឹប Juventus បាទលោក Fabio Paratici បានលើកឡើងថាអនាគតរបស់ Cristiano Ronaldo វ័យ35ឆ្នាំគឺនៅជាមួយនឹង Juventus បន្តទៀតបាទកីឡាករ CR7 បាទកំពូលខ្សែប្រយុទ្ធឈ្នះ Ballon d'Or 5ដងបាទនៅសាលកិច្ចសញ្ញាជាមួយនឹង Juventus ដល់ឆ្នាំ2022បាទហើយលោកបានបញ្ជាក់តាម Dazn បាននិយាយថាអនាគតរបស់គាត់គឺនៅជាមួយពួកយើងខ្ញុំអាចធានាចំពោះអ្នកបានហើយមានដំណឹងចម្ការបារម្ភជាច្រើនជារៀងរាល់ថ្ងៃថាកីឡាករនេះត្រូវបានភ្ជាប់ជាមួយនឹងក្លឹបមិនចេះក្លឹបមិនចោះក៏ប៉ុន្តែសម្រាប់ Juventus គឺមិនយកចិត្តទុកដាក់ចំពោះរឿងទាំងនោះទេអ្វីដែលលោកប្រកាសហ្នឹងគឺRonaldo នឹងនៅជាមួយនឹង Juventus បន្តទៀតបាទនៅរដូវកាលក្រោយបាទសូមចាត់ថា Ronaldo ទើបតែចូលលេងឲ្យ Juventus បាន5ប្រកួតទេក្នុងក្របខ័ណ្ឌ Serie A រដូវកាលនេះដោយសារតែ COVID-19 ផងបាទក៏ប៉ុន្តែរកបានដល់ទៅ8គ្រាប់ហើយបាទកំពុងតែចូលលេងរឿងទី2នៅក្នុងតារាងអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅ Serie A បាទបន្ទាប់ពី Zlatan Ibrahimovic របស់ AC Milan ដែលរកបាន10គ្រាប់ពី6ប្រកួតបាទសុទ្ធតែខ្លាចាស់កំពូលប្រយុទ្ធហើយបាទរកបានក្របាល់ច្រើនមែនទែនទោះបីជាវ័យចំណាស់ហើយក្តីបាទសម្រាប់ Ronaldo 35ហើយ Zlatan Ibrahimovic នឹង38ហើយបាទពាក់ព័ន្ធទៅនឹងបាល់ទាត់នៅក្នុងប្រទេសអ៊ីតាលីដែរបាទ Inter Milan ដែលជាក្លឹបរយៈមួយរបស់អ៊ីតាលីបានបញ្ជាក់ថា Christian Eriksen អាចចាក់ចេញពីក្លឹបនៅក្នុងខែមករាឆ្នាំ2021ខាងមុខនេះបានប៉ះសិនបើគេចង់ចាក់ចេញក្លឹបពុំរារាំងទេបាទក្លឹបបាទ Inter Milan បានទិញ Christian Eriksen ពីធនាគារ Spurs បាទកាលពីខែមករាឆ្នាំ2020នេះបាទមិនទាន់បានមួយឆ្នាំស្រួលបួលផងឥឡូវនេះគឺបើកចំហឲ្យ Eriksen ចាក់ចេញវិញបាទដោយសារតែ Eriksen មិនសូវបានជាអធិពលខ្លាំងនៅក្នុងការប្រកួតសម្រាប់ Inter Milan នៅប្រទេសអ៊ីតាលីដោយការដែលគេធ្លាប់បានបង្ហាញគុណភាពនៅក្នុងប្រទេសអង់គ្លេសជាមួយនឹងក្លឹបធនាគារ Spurs ទេអញ្ចឹងគឺបើកដៃឲ្យចេញហើយបាទនាយកប្រតិបត្តិរបស់ក្លឹប Inter Milan បាទលោក Beppe Marotta បានបញ្ជាក់ថាអតីតយុវជន AX វ័យ28ឆ្នាំរូបនេះបាទអាចចេញបានប្រសិនបើគេស្នើសុំចង់ចាក់ចេញហើយក្លឹប Inter Milan នឹងមិនរារាំងទេចំពោះកីឡាករអ្នកដែលចង់ចេញក៏ប៉ុន្តែទន្ទឹមនឹងនេះក្លឹបក៏ត្រូវការធ្វើការវិតម្លៃឲ្យបានត្រឹមត្រូវសមរម្យផងដែរបាទពាក់ព័ន្ធទៅនឹងសំណើអីផ្សេងផ្សេងបាទតម្លៃផ្ទៃអីចឹងទៅក៏ប៉ុន្តែមកទល់ពេលនេះពុំទាន់មានសំណើជាផ្លូវការមកកាន់ Inter Milan សម្រាប់ Christian Eriksen នៅឡើយទេ Christian Eriksen មុនចូលរួមជាមួយនឹង Inter Milan ក៏ធ្លាប់ត្រូវបាន Manchester Unitedជាមទិញដែរប៉ុន្តែគេមិនព្រមចូលរួមទេគឺគេចង់ចេញពីអង់គ្លេសឲ្យផុតតែម្ដងដើម្បីកុំឲ្យលេងជាមួយនឹងក្រុមណាប្រចាំជាមួយនឹង Tottenham Hotspur ហើយ Real Madrid នឹងក៏ត្រូវបានរីកាថាចង់បានតែទីបំផុតគេមកចូលរួមបាទ Inter Milan លោក Antonio Conte អតីតអ្នកចាត់ការរបស់ Chelsea បាទបច្ចុប្បន្នជាក្រុមវឹកនៅ Inter Milan បាទ